សូមជូនរឿងនៅលើលោកនេះបើគ្មានបងជាស្នាដៃនិពន្ធរឿងប្រឡោមលោកខ្មែរដល់អឯករបស់កវីហាក់ឆៃហុកអំណាចដោយនាងខ្ញុំតារាភាគទី4បែកកាសដោយសារមានផ្ទៃកូនប្រុសប្រកែកមិនព្រមការព្រោះមានសង្សារត្រួយនិស្ស័យឪម៉ែខឹងណាស់ខ្មាស់ខាងស្រីហៅកូនជេរស្ដីឌៀលឆ្កែឆ្មាកម្ពីវេរាមិនចេះអស់ផ្ដន់ទាស្រីស្រស់ស្ទើរមរណារឿងស្នេហ៍ខំលាក់ច្រើនមាសាស្រាប់តែបែកការដោយសារផ្ទៃព្រឹកស្អែកឡើងនាយដឹកសិក្សាក៏ចូលទៅជួបនឹងលោកដូចស៊ីផាន់និងលោកស្រីសិដ្ឋានៅក្នុងបន្ទប់ផ្ទាល់ខ្លួនរបស់លោកយុវជនយើងបាននិយាយរៀបរាប់សពគ្រប់អំពីហេតុដែលខ្លួនមិនទាន់ចង់មានប្រពន្ធហើយជាពិសេសមិនពេញចិត្តចំពោះកញ្ញាភងផលីនទេវាក៏ដូចជាការដែលយកប្រេងសាំងមករាប់រយធុងទៅចាក់កណ្ដាលកម្ដោភ្លើងអញ្ចឹងលោកដូចស៊ីផាន់និងលោកស្រីសិដ្ឋាខឹងកូនកំឡោះដាច់ក្បាលដាច់កន្ទុយលោកប្រមុខគេហដ្ឋានចឹងអល់មុខសិទ្ធសាស្រែកចេះប្រតិចផ្ដាសាខ្លាំងខ្លាំងគ្មានលក្ខគេខ្មាស់ថាយ៉ាអាសិទ្ធសាអាកូនលោកកិត្តិយសវងត្រកូលឯងទៅរៀនដល់បរទេសតែឯងនេះវាគ្មានចេះប្រើសតិសម្បញ្ញៈត្រេះរេះបន្តិចសោះឯងថោកជាងឆ្កែឆ្មាទៅទៀតអញខំនឹងដឹងកូនក្រមុំគេដែលជាអ្នកមានមុខមានមាត់នេះទុកឲ្យឯងស្រាប់តែដល់ស្រាប់តែចិត្តដល់ថ្ងៃរៀបការឯងប្រកែកហ៎ឯងមិនព្រមយកគេតែឯងធ្វើដូចម្ដេចឯងយកកំភ្លើងមកបាញ់ទម្លុះទ្រូងអញតែម្ដងទៅវាប្រសើរជាងណានេះហើយជាកតវេទីសងគុណរបស់ឯងមកលើអញដែលអញនេះខំចិញ្ចឹមលៀងអាចឯងនេះត្របាច់នោមឯងនេះតាំងពីតូចមកហ៎សត្យាមិនតាន់បានឆ្លើយតបបង្ហាញហេតុអ្វីទៅលោកដូចស៊ីផាន់វិញផងលោកស្រីសិដ្ឋាក៏រះសម្ដីរាវដូចក្របគ្នាមកទៀតអាកូនរមើសគុណអាកូនបង្កប់អាកូនបង្អាប់មុខឪម្ដាយទៅទៅជាកំបិតមកចាក់សម្លាប់អញឲ្យហើយទៅអញពីអ្នកប្តីប្រពន្ធខំទៅសំពះអង្វរស្អីរំដឹងកូនគេណែទំរំតែបានស្ទើស្លាប់ស្ទើរស់ឥឡូវមកភ្នំពេញនេះអ្នកណាក៏គេដឹងឮទៅហើយបើអាឯងប្រកែកមិនព្រមរៀបការតើឲ្យអញនេះឲ្យអញនេះយកក្បាលកាចាស់នេះពីអ្នកប្តីប្រពន្ធនេះយកក៏ຕົកមកនៅឯណាកូនក្រុមគេมันមានស្នាមមិនទៅជាស្រីមេម៉ាយខំស្លាប់ដោយសារតែឯងទៅហើយទេបើឯងនៅតែចេះរឹងក្បាលឯងត្រូវតែដើរចេញពីផ្ទះអញឲ្យឆាប់យើងលែងរាប់អានគ្នាជាកូនឪម៉ែអ្វីទៅទៅទៀតហើយពេលអញឈឺស្លាប់ឯងក៏មិនបាច់យកកាន់ឆ្អឹងអញដែរដូចសត្យានិយាយម៉ាក់ប៉ាខ្ញុំដឹងហើយដឹងហើយថាប៉ាម៉ាក់ត្រូវខូចបងកិត្តិយសបងពាក្យសម្ដីដោយសារតែរូបខ្ញុំម្នាក់តែពេលនេះខ្ញុំឲ្យខ្ញុំសុំទោសទៅចោះកាលប៉ាម៉ាក់ទៅស្ដីដឹងនាងផលិនឲ្យខ្ញុំនោះក៏ខ្ញុំមិនបានដឹងជាមុនដែរពីព្រោះពេលនោះខ្ញុំនៅសិក្សាប្រទេសបារាំងលុះមកដល់ប៉ាម៉ាក់ក៏កំណត់ថ្ងៃរៀបការទៀតខ្ញុំក៏នៅតែគ្មានដឹងខ្លួនអ្វីតទៅសោះមនុស្សម្នាក់ម្នាក់ត្រូវតែស្វែងរកសេចក្តីសុខក្នុងជីវិតអាពាហ៍ពិពាហ៍ស្ថិតនៅលើការបង្ខិតបង្ខំចិត្តឬហើយបើសិនជាខ្ញុំចេះតែព្រមរៀបការជាមួយនឹងផលិនទាំងមិនពេញចិត្តថ្ងៃក្រោយមានរឿងទាស់ទែងបាក់បែកគ្រួសារទៅតើអ្នកណាហ៊ានចេញមុខមកទទួលខុសត្រូវក្នុងរឿងនេះតាមខ្ញុំយល់គ្មានអ្នកណាក្រៅពីរូបខ្ញុំម្ចាស់សម័យខ្លួនទេដូច្នេះគួរតែប៉ាម៉ាក់អាណិតបើកសិទ្ធឲ្យខ្ញុំមានអំណាចក្នុងការរើសមិត្តរួមជីវិតដោយខ្លួនឯងផងលោកដូចស៊ីផាន់ហាក់ដូចជាស្ដាប់ពាក្យបញ្យលសំហេតុផលរបស់កូនបានទៅហើយលោក
ក៏ស្រាយកំហឹងនៅស្ងៀមចំណែកលោកស្រីសថាជាមនុស្សដែលប្រកាន់វណ្ណៈដោយអស់លោកអ្នកជ្រាបស្រាប់ទៅហើយកម្រិតតែមោហោទោសោកាន់តែខ្លាំងហើយនិយាយថាឯងមិនចាំបាច់មកផ្ដៅម៉ែទេអញនេះវាក្បាស់កញ្ចាស់ប៉ុណ្ណឹងទៅហើយនេះអញទៅរកប្រពន្ធឲ្យឯងខុសឬកូនគេអ្នកមានមហាសម្បត្តិដូចផលិនអញមើលមិនឃើញមានកន្លែងណាគួរឲ្យផិតភ័យទៅថ្ងៃក្រោយទេដោយសត្យានិយាយម៉ាក់សេចក្តីសុខសុភមង្គលរវាងប្តីប្រពន្ធនេះមិនមែនកើតឡើងដោយសារតែប្រាក់ទេម៉ាក់រឿងរៀបការជាមួយផលិនណែខ្ញុំសូមប្រកែកមិនព្រមចែកខាត់បើម៉ាក់ស្រឡាញ់ខ្ញុំជាកូនសូមម៉ាក់អាណិតជូនពាក្យទៅគេវិញទៅលោកស្រីសេដ្ឋានិយាយតេតេអញធ្វើតាមក្បាលចិត្តឯងនេះមិនកើតទេឯងត្រូវតែរៀបការជាមួយនឹងផលិនបើឯងមិនយល់ព្រមឯងត្រូវដើរចេញពីផ្ទះអញនេះឲ្យផុតសត្យានិយាយបាទតាមចិត្តម៉ាក់ចោះបើម៉ាក់បណ្ដេញខ្ញុំខ្ញុំក៏ត្រូវតែដើរចេញខ្ញុំសូមលាម៉ាក់ហើយថាហើយសត្យាក្រោកឈររៀបដើរចេញលោកស៊ីផាន់ក៏បក់ដៃអង្គុយចុះវិញតាមពិតលោកប្រុសលោកស្រីស្រឡាញ់កូនណាស់លោកមិនដាច់ចិត្តមិនដេញកូនចោះចេញពីផ្ទះទេគឺដោយសារតែរឿងប្រកែកមិនយកប្រពន្ធតែនេះមកពីលោកស្រីក្តៅជ្រុលក៏ចេះតែថាឲ្យផុតពីមុខពីមាត់ទៅលោកដូចស៊ីផាន់និយាយសត្យាកូនសម្លាញ់ឪពុកគ្មានកូនពី3ណាក្រៅពីរូបកូនឡើយប៉ាក្តីម៉ាក់ឯងក្តីដែលខំជេរស្តីប្រដៅឯងនេះគឺដើម្បីចង់ឲ្យឯងនេះវាមានសេចក្តីសុខទៅអនាគតឯងត្រូវនៅក្នុងផ្ទះនេះតទៅទៀតចំណែករឿងរៀបការប៉ានឹងសូមពន្យាពេលគេទៅឆ្នាំក្រោយឥឡូវប៉ាអស់ការនិយាយហើយឯងត្រឡប់ទៅផ្ទះវិញចុះដូចសត្យាក្រោកដើរចេញពីបន្ទប់លោកប្រុសលោកស្រីដោយមានទឹកមុខស្រពាប់ស្រពោនលោកដូចស៊ីផាន់អង្គុយបៀមខ្សៀវបង្ហើយផ្សែងអស់ពេលមួយសន្ទុះធំលោកក៏មានប្រសាសន៍មួយទៅកាន់លោកស្រីសេដ្ឋាថាម៉ាក់ឯងអំបញ្ញមិញក្តៅជ្រុលពេកគ្មានសម័យឥឡូវយកកំហែងទៅទល់នឹងកំហល់មិនបានទេយើងត្រូវសន្សឹមសន្សឹមលួងលោមវាទៅប្រហែលជាមានផ្លូវខ្លះថាមានកូនស្រីទៅវាពិបាកមានកូនប្រុសណែណែដណ្ដឹងប្រពន្ធឲ្យរៀបការក៏នៅតែពិបាកទៀតអាសត្យាប្រហែលជាវាលួចស្រឡាញ់កូនគេឯណាទៅដឹងម៉ាក់វាសមនឹងគំនិតរបស់លោកស្រីសេដ្ឋាគិតទុកលោកស្រីក៏មានប្រសាសន៍យល់ស្របតាមប្តីថាវាប្រកបណាស់ទៅហើយបងអើយធម្មតាស្រមោចនឹងស្គរប្រុសនឹងស្រីមិនដែលលឺស្អប់ខ្ពើមគ្នានោះទេអាសត្យាមិនព្រមរៀបការជាមួយនឹងផលិនក៏មកពីវាមានចាប់ចិត្តស្រឡាញ់ស្រីណាផ្សេងទៀតហើយស្រីនោះបើតាមយោបល់ខ្ញុំមិនមានអ្នកណាក្រៅពីមនីទេលោកដូចស៊ីផាន់បើកភ្នែកធំធំត្រង់ភ្នាក់យីមិនអូននិយាយអញ្ចឹងបងជឿជាក់ថាស្រីដែលសត្យាស្រឡាញ់មិនមែនរូបកូនមនីដាច់ខាតសពថ្ងៃនេះវារាប់អានមនីតាមដែលបងសង្កេតមើលទៅក៏រាប់អានក្នុងឋានៈជាប្អូនទៅតើលោកស្រីសេដ្ឋានិយាយមនុស្សគេមិនឲ្យទុកចិត្តមនុស្សទេបងទៅធ្វើការបាត់មិនដាច់នឹងដឹងរឿងរ៉ាវរាក់ជ្រៅដូចខ្ញុំអ្នកនៅផ្ទះទៅខ្ញុំនឹកសង្ស័យមកពីយូរមកហើយតែមិនហ៊ានបង្ហាប់មាត់ជម្រាបលោកបងពីព្រោះខ្ញុំដឹងថាលោកបងស្រឡាញ់មនីទោះជាខ្ញុំនិយាយទៅក៏គ្មានលទ្ធផលអ្វីដែរលោកដូចស៊ីផាន់និយាយឈប់សិនអូនឈប់និយាយសំអុយពីមនីទៀតទៅបងដឹងហើយថាអូនស្អប់មនីចង់ឲ្យគ្នានេះ
្លាតឆ្ងាយចេញពីផ្ទះនេះរាល់តែថ្ងៃអសត្យានេះវាបានរៀនសូត្រចេះដឹងជ្រៅជ្រះដែរវាគង់មិនប្រព្រឹត្តដោយអូនយល់ឡើយយើងមុននឹងនិយាយអ្វីត្រូវឲ្យមានសេចក្តីយុត្តិធម៌ក្នុងខ្លួនផងយកកំហឹងយកចិត្តឈ្នាននេះមកធ្វើជាការពិតមិនដូចកើតបងមិនចូលចិត្តមនុស្សដូចអូនទេរាល់តែលើកដែលបងហៅអូនមកពិភាក្សាទោះជានិយាយរឿងអ្វីក៏ដោយចង់ជាប់ត្រូវតែពាក់ព័ន្ធមកដល់រូបមនីហើយទម្លាក់ទុកទោសឲ្យគ្នាទទួលខុសជានិច្ចដោយអំណាចខឹងខ្លាំងយល់ថាលោកស្រីសេដ្ឋានិយាយសំអុយពីមនីនោះលោកដឹកស៊ីផាន់ក៏ក្រាកដើរចេញពីបន្ទប់តម្រង់ទៅរោងទុកឡានបញ្ឆេះម៉ាស៊ីនបើកចេញទៅក្រៅទាំងមានអារម្មណ៍មួម៉ងនៅក្នុងលោកនេះព្រះព្រំលិខិតហាក់ដូចជាអាយុធធរចំពោះជោគវាសនាមនីនារីកំសត់យើងណាស់ຕົກហើយថែមຕົកទៀតផ្ទួនផ្ទួនលើគ្នាគ្មានស្រាក់ស្រាមតើជាតិមុនមនីបានសាងអំពើបាបប្រកម្មអ្វីបានជាជាតិនេះនាងជួបប្រទេសតែຕົកសោកវេទនាក្រំគ្រាដួងចិត្តដូច្នេះឥឡូវរត់មនីនាងមានផ្ទៃពោះបាន4ខែអាការៈរោគចាញ់កូនចេះតែធ្វើຕົកនាងរាល់ថ្ងៃដូចជីវិលមុខក្អួតចង្អោចង់ឲ្យស៊ីមជូរហើយចេះតែហត់អស់កម្លាំងខ្ជិលចាប់ជាញឹកញាប់នារីកំសត់លាក់រឿងអាត់កំបាំងមិនហ៊ានប្រាប់ឲ្យអ្នកណាដឹងក្រៅពីសត្វសាម្ចាស់ដួងចិត្តនិងមិនចាំអ្នកធ្វើបាយដែលតែងតែមានមេត្តាធម៌មកលើរូបនាងឡើយកម្មអកុសលមិនយូរមិនឆាប់ដំណឹងមនីមានផ្ទៃពោះក៏ជ្រួតជ្រាបទៅដល់ត្រចៀកលោកស្រីសិដ្ឋាលោកស្រីក្តៅណាស់ប្រើក្មេងបំរើឲ្យទៅហៅមនីមកសាកសួរមួយរំពេចមិនទៅហើយមីគ្នីមីស្រីចង្រៃអុតបាត់ងែងទៅផាំជាមួយនឹងអ្នកណាហាមីចង្រៃមនីមិនហ៊ានសារភាពការពិតនាងសុកចិត្តលុតជង្គង់ក្រាបសំពះបាទជើងលោកស្រីសេដ្ឋាសម្រក់ទឹកភ្នែករាប់លានដំណក់ចេញមកពោពេញទៅដោយសេចក្តីភិតភ័យវិតកៈលោកស្រីសេដ្ឋាចិត្តមីឃើញមនីនៅស្ងៀមស្ងាត់មិនមានវិចារដូចនេះក៏រត់ទៅឆាប់ឆេះភ្លើងកំហឹងសំលោកស្រីស្អប់នាងសល់ពីមុនមកស្រាប់ក៏ស្ទុះទៅវាយវត្តតតធៈចាប់ទៀងសក់ទះតបអត្រាប្រណីលោកស្រីគក់ខ្នងមនីតតតែនាងទ្រោមខ្លួនដួលដេកក្បែរជើងស្រែកធ្ងោសំដាញ់អាការៈចុកចាប់គូឲ្យខ្លោចចិត្តអើយអើយអាណិតខ្ញុំផងលោកអ៊ំខ្ញុំបានជាប្រព្រឹត្តខុសទៅហើយអើយឈឺណាស់លោកស្រីសេដ្ឋានិយាយងែងកំស្រែកមីគ្នីអញក្តៅចិត្តណាស់មានសំភឹងសៅចៃថ្ងៃនេះអញវិញឲ្យស្លាប់ងែងតើទៅហើយស្មន់ផើមជាមួយអាណាអាណាជាប្តីងែងហាប្រាប់អញភ្លាមមកបើងែងមិនចង់ឈឺសាច់មិនចាក់កពួយខ្ញុំគេមនីនៅស្ងៀមស្ងាត់ដល់ដែរមិនព្រមឆ្លើយទេលោកស្រីសេដ្ឋាបន្តវិចារម៉េចម៉េចក៏ងាយមិនឆ្លើយឆ្លើយប្រាប់អញភ្លាមមកមីគ្នីបើមិនអញ្ចឹងអញអាកងងាយហត់ឈាមលើហើយមុននេះត្រំត្រូវនឹងអំពើទរណកម្មរបស់លោកស្រីបានទាំងពិបាកនាងស្ទើរតែផុតដង្ហើមម្ដងតែទោះជាយ៉ាងនេះហើយក៏ដោយចោះក៏នាងត្រំខំមត់មិនព្រមប្រាប់ឈ្មោះអ្នកឲ្យកំណត់ដល់បុតអភ័ព្វក្នុងផ្ទៃរបស់នាងជាដាច់ខាតលោកស្រីសិដ្ឋាចាញ់ចំណេះសាកសួរអំពីរឿងប្តីម្លោះហើយលោកស្រីក៏គិតតែវាយរកចម្លើយកាប់ពុតវាយផងធាក់ផងលុះត្រាតែមនីសន្លប់លែងដឹងខ្លួនប្រាណនៅក្បែរជើងមុខមាត់នារីកំសត់ហើមចំបែកឈាមជាច្រើនកន្លែងភ្នែកទាំងសងខាងហើមចិត្តស្ទើរបើកមិនរួចលោកស្រីដើរតដងទឹកយកមកជះកណ្ដាលមុខស្រីទូរគុតឲ្យដឹងខ្លួនរួចហើយលោកស្រីក៏តាំងវាធ្វើបាបនាងឈឺចាប់រហូតដល់សន្លប់បាត់ស្មារតីជាថ្មីម្ដងទៀតពេលនោះលោកដូចស៊ីផាន់និងសត្យាក៏ត្រឡប់មកពីធ្វើការវិញប្រកំឡោះគ្រាន់តែក្រឡេកឃើញមនីដួលដេកសន្លប់បែកឈាមហើមពេញខ្លួនក៏ស្ទុះទៅលើក3ត្រកងមុខលោកស្រីសេដ្ឋាដោយគ្មានការញញើត
អូមនីអូមនីយីអូមនីសន្លប់បាត់ស្មារតីទៅហើយម៉ាក់ម្តេចក៏ម៉ាក់កាចសាហាវធ្វើបាបគ្នាអីដល់ថ្នាក់នេះតាមនីនេះគ្នាធ្វើខុសអ្វីខ្លះលោកដូចស៊ីផាន់ឃើញសត្យាស្ដីកំហួតឲ្យម្ដាយក៏ទៅជាភ្នាក់ស្រឡាំងកាំងដោយមិនយល់រឿងហេតុលោកស្រីសិដ្ឋាមិនធ្លាប់ឮសម្ដីកូននិយាយគំរោះគំរើយដូចនេះពីមុនមកក៏មានកាយវិការមិនខុសពីស្វាមីប៉ុន្មានតែលោកស្រីនឹកឃើញរឿងអ្វីម្យ៉ាងបែរទៅសង្ឃក់ឲ្យកូនវិញថាយើអាសត្យាអាកូនអត់ពូចឯងហ៊ានកំហួតឲ្យអញផងហ៎តើមីគ្នីត្រូវជាអ្វីនឹងឯងបានជាឯងតក់ស្លុតអ្វីខ្លាំងម្លេះវាផាមអត់ប្តីណាបានជាអញវាយវាអញចង់ដឹងថាវាតដែកឲ្យអាណាយកឯងជាប្តីវាឬបានជាឯងនេះកាន់ជើងវាលោកដូចស៊ីផាន់ឧទានចេញមកហាអូនអូមនីផាមលោកស្រីសិដ្ឋានិយាយចាត្រូវហើយមនីក្មួយសំឡាញ់បងឯងនេះវាផើមវាផើមអត់ប្តីទៀតម៉េចពេញចិត្តបងឯងទេលោកស្រីសិដ្ឋានិយាយដាក់ផ្លែឲ្យប្តីមនីភ្ញាក់ដឹងខ្លួនបើកភ្នែកឃើញលោកដូចស៊ីផាន់នាងប្រឹងក្រោកលូនទៅរកលោកតែត្រូវសត្យាចាប់ដៃជាប់កំឡោះនិយាយម៉ាត់ម៉ាត់ថាអូននៅមិនតន់ស្រួលខ្លួនមិនចាំបាច់ប្រឹងក្រោកទេពេលនេះការអត់កំបាំងចឹងប៉ុន្មានបងត្រូវតែនិយាយឲ្យឃើញសខ្មៅតែម្ដងហើយសត្យាបែរទៅនិយាយរកឪពុកលោកប៉ាកូនក្នុងផ្ទៃមនីគឺជាកូនរបស់ខ្ញុំហើយមនីនេះទៀតគឺជាប្រពន្ធដែលខ្ញុំស្រឡាញ់ពេញចិត្តកំហុសទាំងប៉ុន្មានបណ្ដាលមកពីរូបខ្ញុំអូមនីគ្នាគ្មានខុសអ្វីទេបើប៉ាម៉ាក់ចង់វាយធ្វើបាបមនីសូមធ្វើបាបខ្ញុំវិញចុះខ្ញុំអាចទទួលទុកទោសជំនួសមនីបានគ្រប់យ៉ាងទាំងអស់ចំណែករឿងស្ដីដណ្ដឹងនាងផលិនខ្ញុំសូមជម្រាបប៉ាម៉ាក់ឲ្យជ្រាបថាខ្ញុំមិនព្រមយកជាដាច់ខាតពីព្រោះខ្ញុំនេះមិនដឹងជាយកប្រពន្ធពី3មួយដាច់កើតនៅក្នុងជាតិនេះខ្ញុំមានប្រពន្ធតែមួយគត់ប្រពន្ធនោះគឺអូនមនីនារីកំសត់ដែលម៉ាក់វាយធូបាបគ្នាជាងសត្វដែលរាជានេះឯងលោកស្រីសេដ្ឋានិយាយឃើញទេឃើញទេឮទេប៉ាវាខ្ញុំនិយាយអញ្ចេះខុសណែខ្ញុំប្រាប់មកយូរហើយថាខ្ញុំបណ្ដេញមីគ្នីនេះចេញពីផ្ទះយើងទៅតែត្រាំចិញ្ចឹមវាទុកយូរវាមកគេធ្វើកិច្ចកម្មយាពាក់ព័ន្ធដល់រូបអាសត្យានេះជាពំខានឥឡូវឃើញទេដូចពាក្យខ្ញុំនិយាយទីទុកមុនហើយនោះអីលោកស្រីសិដ្ឋាបែរទៅសម្លក់កូនប្រុសព្រមទាំងខកស្ដោះដាក់មុខមនីហើយលោកស្រីក៏មានប្រសាសន៍តទៅទៀតកាលខ្ញុំនិយាយប្រាប់ប៉ាវាឯងពីមុនមកសត្យថាខ្ញុំនេះវាអាក្រក់វាចិត្តឫស្យាស្រណែនឈ្នាននេះឥឡូវឃើញច្បាស់នឹងភ្នែកទេម៉េចសบายចិត្តទេបានកូនប្រសាខ្ញុំឯងពីថ្ងៃនេះទៅគិតយកមុខមកទៅទុកឯណាមុខតែទទួលស្បែកឆ្កែទាំងអស់គ្នាហើយត្រកូលដួងតារាលោកឧត្តមមន្ត្រីនៅស្ងៀមមិនហ៊ានឆ្លើយតបបិទមាត់ចិត្តដូចកញ្ញប់លោកមិននឹកស្មានថាហេតុការណ៍វានឹងប្រែក្លាយពីខ្មៅមកសដូចនេះសោះលោកមិនស្អប់ខ្ពើមមនីទេអនាគតគោលប្រសាររបស់លោកមានចរិយាសម្បត្តិសមសួនមនីលោកពេញចិត្តណាស់ទៅហើយត្រង់វណ្ណៈខ្ពស់ទាបមានឬក្រលោកយល់ថាវាជាជោគវាសនារបស់មនុស្សម្នាក់ម្នាក់ដែលក៏សាងពាក្យដឹកជាតិមកតែលោកនឹកខឹងនឹងសត្យាគុណប្រុសលោកដែលក៏សាងអំពើបាបកម្មឲ្យមនីតើទទួលគ្រោះថ្នាក់ដោយសារខ្លួនជាពិសេសនោះលោកនឹកស្ដាយដល់កិត្តិយសលោកដែលខំទៅស្ដីដណ្ដឹងកូនក្រមុំគេទុកឲ្យនៅពេលដែលសត្យាទៅសិក្សានៅបរទេសលោកដូចស៊ីផាន់អង្គុយនឹងថ្កល់ស្ទើរមិនកំរើកខ្លួនអារម្មណ៍លោកកំពុងតែអណ្ដែតទៅកាន់ភពមួយដ៏សែនឆ្ងាយលោកគិតហើយគិតទៀតលៃសរសៃសក់មួយជា10ចម្រៀងតើលោកត្រូវបណ្ដេញមនីចេញពីផ្ទះតាមកំហឹងភរិយាលោកឬតើលោកអាចបដិសេធដំឈាមក្នុងផ្ទៃមនីដែលបំរុងនឹងកើតរូបរាងជាមនុស្ស
ហើយត្រូវជាចៅលោកក្នុងអនាគតខាងមុខនេះបានដែរទេបញ្ហាស្មុគស្មាញចោតសួរក្នុងខួរក្បាលលោកឲ្យវក់វល់ពលគំនិតគិតមិនឃើញទីបំផុតលោកក៏ដកដង្ហើមធំនិយាយទៅកាន់សិទ្ធសាទាំងអស់សង្ឃឹមថារឿងនេះស្មុគស្មាញណាស់មិនសិទ្ធសាចំពោះរូម៉ានីឥឡូវឯងគិតយ៉ាងណាវិញសិទ្ធសាឆ្លើយបាទលោកប៉ាចំពោះអូនម៉ានីទោះជាអាក្រក់ល្អយ៉ាងណាគ្នាក៏ជាប្រពន្ធខ្ញុំរួចទៅហើយគ្នាមានទាំងកូននៅក្នុងពោះដូចលោកប៉ាឃើញស្រាប់ខ្ញុំបានអង្គុយគិតរួចជាស្រេចថាត្រូវតែយកអូនម៉ានីធ្វើជាប្រពន្ធចាប់តាំងពីថ្ងៃនេះខ្ញុំមិនអាចបោះបង់វាសនានារីអភ័ព្វម្នាក់ឲ្យខូចអនាគតដោយសារតែខ្ញុំបានឡើយសូមលោកប៉ាអ្នកម៉ាក់អណិតយកយល់ដល់ចិត្តខ្ញុំនឹងអូនម៉ានីផងលោកដូចស៊ីផាន់ក៏វិក្បាលបែរមកសួរយោបល់លោកស្រីម៉ាក់វាឯងគិតយ៉ាងម៉េចបើរឿងវាជ្រុលហួសមកដល់ថ្នាក់នេះទៅហើយលោកស្រីសេថានិយាយចុះប៉ាវាឯងលោកដូចស៊ីផាន់និយាយយោបល់ខ្ញុំបើយើងបណ្ដេញម៉ានីឲ្យចុះចេញពីផ្ទះពងរត់ពងរះគូសង្សារគេតាមធម៌ព្រះយើងបាបធ្ងន់ណាស់ណាអណិតមនីដែរគ្នាជាកូនកំព្រាឪពុកម្ដាយសពថ្ងៃនេះរស់នៅរំពឹងតែលើយើងបើយើងបណ្ដេញគ្នាទៀតតើឲ្យគ្នាទៅសង្ឃឹមអ្នកណាវោវោខូចចិត្តទៅជាចង់ក៏លោតទឹកសម្លាប់ខ្លួនឯងក៏មិនដឹងរឿងវាក៏កន្លងហួសទៅហើយវាកន្លងហួសដល់ថ្នាក់នេះហើយគួរតែយើងលោកប្រមុខត្រកូលឌួងតារាមានប្រសាសន៍មិនតន់ចាប់ផងលោកស្រីក៏ស្រែកវាវឡើងថាមិនបានទេមិនបានទេនឹងតាវាឯងនេះចង់និយាយថាឲ្យខ្ញុំនេះយល់ព្រមទទួលស្គាល់នាងមនីជាកូនបាសាឯងអោពធោអើយពធោចង់ក្អួតឈាមស្លាប់ឥឡូវហើយយំមកបានហើយណាមកអោខ្ញុំម្នាក់ចុះក្នុងផ្ទះទុំដាច់ឥឡូវនេះចុះខ្ញុំមិនចង់រស់នៅឲ្យជួបមុខមីគ្នីទេមានប្រសាសន៍ចប់លោកសីសថាក៏ក្រោកក្តាប់មុខយំរត់ចូលទៅក្នុងបន្ទប់ទាញទ្វារបិទមកវិញយ៉ាងខ្លាំងលោកដូចស៊ីផាន់មើលទៅសង្សារទាំងពីរពោពេញទៅដោយសេចក្តីអាណិតមេត្តាធម៌លោកមានប្រសាសន៍តិចតិចល្មមតែស្ដាប់ឮគ្នាតែពីរអ្នកថាសត្យាមនីប៉ាមិនពង្រត់បង្រាស់ប្តីប្រពន្ធកូនទេបើឯងទាំងពីរនាក់បានទៅជ្រុលស្រឡាញ់គ្នាទៅហើយក៏សូមឲ្យថែរក្សាគ្នារហូតដល់ចាស់ស្លាប់រៀងៗខ្លួនចុះតែការល្អពេលនេះនេះម្ដាយឯងគេកំពុងតែខឹងខ្លាំងណាស់ឯងគួរនាំមនីទៅរកជួលផ្ទះឲ្យនៅជាបដោះអសន្នសិនទៅណែទម្រាំពេលណាម្ដាយឯងគេបាត់ខឹងសប្បាយចាំប៉ាជួយគិតឯងជាក្រោយទៀតមនីលូនតោបជើងលោកស៊ីផាន់យំនៅអ្នកនានាដោយមិនចង់ចាក់ឃ្លាតឆ្ងាយនោះទេសត្យាពេលនេះក៏មានទឹកមុខស្របបស្រពោនធ្វើភ្នែករលិញរលងរកកលចង់យំតាមមនីដែរលោកស៊ីផាន់បែរទៅនាយអាយឃើញស្ងាត់ល្អលោកក៏ឱនទឹកខ្សឹបដាក់ត្រចៀកអ្នកទាំងពីរឮសូររអ៊ូរអ៊ូរួចហើយលោកក៏ក្រោកឈោស្រែកកំហក់ឲ្យមនីរបៀបក្រេវក្រោលថាណៃមីមនីពីដើមនេះអញស្មានថាហងនេះជាមនុស្សល្អអញឃើញហងកូនកព្រាតោកយ៉ាបានជាអញនេះសុខចិត្តទទួលចិញ្ចឹមស្រឡាញ់ដូចកូនចៅបង្កើតឥឡូវនេះងែងបានផ្ទះត្រនំធំខ្ពស់ហ៊ានមកស្រឡាញ់កូនអញហឺដែលមានឋានៈខុសគ្នាមេឃនឹងដីចុះពីផ្ទះអញភ្លាមទៅមីឈាមឆ្លើងងែងកុំឲ្យនៅខូចកិត្តិយសអញតទៅទៀតចំណែកអាសត្យាកូនចឹងដែរបើឯងចង់នៅលើផ្ទះនេះឯងត្រូវតែឈប់តាក់ទងជាមួយនឹងមីមនីបើមិនដូច្នេះឯងនឹងអញត្រូវអស់ឪពុកគ្នាត្រឹមនេះហើយទៅមីមនីរើអីវ៉ាន់ចុះចេញពីផ្ទះអញឥឡូវទៅតែបន្តិចទៀតនេះអញមកវិញនៅឃើញដដែលគឺថ្ងៃត្រូវស្លាប់ហើយ
មានប្រសាសន៍ជាប់លោកដូចស៊ីផាន់ក៏ធ្វើជាដើរទន្ទ្រាំជើងប៉ាំងប៉ាំងចេញទៅក្រៅបាត់ទៅនៅក្នុងបន្ទប់លោកស្រីសថាកំពុងតែដេកយំសោកបោកខ្លួននឹកក្រើកក្រោតនឹងមនីលឺលឺពាក្យសម្ដីបន្ទោសរបស់លោកដូចស៊ីផាន់ស្រែកជេរបណ្ដេញឲ្យមនីចេះចេញពីផ្ទះលោកស្រីក៏ត្រេកអរញញឹមញញែមចេញមកម្នាក់ឯងទាំងទឹកភ្នែកនៅហូរសស្រាំនេះជាឆាកកំប្លែងស្ងួតដែលលោកដូចស៊ីផាន់ដើរតួជាលើកដំបូងបំផុតក្នុងជីវិតរបស់លោក